ដំបូងខ្ញុំអត់ជឿគេគេថាចេះតិចទៀតហើយមានគ្រួសារទៅចូលដល់វ័យជាង30ឆ្នាំ30ឆ្នាំក្រាស់ឬក៏មានប្រពន្ធមានកូនទៅគឺបាត់បង់ភ័ក្រ auto មកខ្ញុំអត់ជឿគេទេកាលនៅកន្លោះខ្ញុំអត់ជឿគេមែនទេខ្ញុំថាវាមិនដែរណាគ្រាន់តែអឺមានប្រពន្ធមានកូនបាត់បង់ពួកម៉ាវាមិនដែរឥឡូវមែនឥឡូវមែនមិនមែនបាត់បង់មិត្តភ័ក្តិដោយសារតែការឆ្លោះគ្នាទេប៉ុន្តែអាភាពសិក្សារវាងគ្នានឹងគ្នាគឺឃ្លាតឆ្ងាយម្ដងតិចម្ដងតិចចូលដល់វ័យនេះខ្ញុំទើបតែយល់ពីអត្ថន័យដែលថាអាយុកាន់តែច្រើនមិត្តភ័ក្តិកាន់តែតិចអាយុកាន់តែច្រើនភាពស្និទ្ធស្នាលមិត្តភ័ក្តិគឺខោចទៅខោចទៅខោចទៅហើយគ្មានអ្វីដែលសំខាន់នៅពេលដែលយើងចូលដល់វ័យនេះជាគ្រួសាររបស់យើងនោះទេកាលពីយើងនៅយុវវ័យកាលពីយើងនៅកន្លោះយើងនឹកឃើញថាពួកម៉ាក់របស់យើងចេះជួយគ្នាចេះ share គ្នាចេះចែករំលែកឲ្យគ្នាទៅណាមកណាចេះខលគ្នាតែនៅពេលដែលយើងមានជីវិតគ្រួសារនៅពេលដែលយើងមានជីវិតគូគ្រាន់តែយើងចេញទៅក្រៅបន្តិចក៏យើងត្រូវផ្ដល់ដំណឹងឲ្យប្រពន្ធយើងហើយប្រពន្ធយើងទៅកក់សក់ឬក៏គាត់ទៅធ្វើការនៅណាទី